បាទជូនបងប្អូនជាតម្រុយបាល់3គូសម្រាប់យប់ថ្ងៃអង្គារទី13នេះតែម្ដងទៅបងប្អូនណានៅក្នុងយប់នេះគឺមានការប្រកួតធំមួយដែររវាង Newcastle ត្រូវប៉ះគ្នាជាមួយនឹង Man City នៅវេលាម៉ោង3ប៉ុន្តែសម្រាប់គូនេះខ្ញុំអត់ផ្ដោតធ្វើការលេងទេបងប្អូនណាដោយសារតែវាជាការប្រកួតនៅក្នុងពានបាទ Carabao Cup ហើយសម្រាប់ Man City បងប្អូនដឹងហើយបាទសម្រាប់ Man City ពានតូចតូចចឹង Man City អត់សូវខ្វល់ហ្មងទេបាទ Make Manchester City សម្រាប់ Carabao Cup នេះពាក្យច្រើនគាត់សិនតែប្រឡែងណាហើយបើសិនជាដាក់កីឡាករលេងយប់នេះក៏ Man City ដាក់អត់ពេញជើងដែរបាទអាចដាក់កីឡាករឈុត B ឈុត C ក្មេងៗលេងអញ្ចឹងបងប្អូនបាទឈ្នះឈ្នះក៏ឈ្នះទៅមិនឈ្នះក៏ហីអញ្ចឹងទៅណាបាទជាមួយ Newcastle យប់នេះ Man City តទៅ0.25ទៀតសម្រាប់គូនេះខ្ញុំគិតថាប្រហែលជាស្មើគ្នាបងប្អូនណាបាទខ្ញុំគិតថាប្រហែលជាស្មើគ្នាបងប្អូនឲ្យពិចារណាបន្ថែមទៅបាទអត់ហ៊ានលេងទេសម្រាប់គូនេះបាទសម្រាប់ទុកមើលបានហើយហើយគូលេងគឺមាន3គូមានលេងនៅក្នុងប្រទេសអ៊ីតាលីអាល្លឺម៉ង់មានអេស្ប៉ាញអញ្ចឹងទៅណាហើយខ្ញុំឲ្យជាតម្រុយនេះមិនមែនបញ្ជាក់ថាខ្ញុំប្រកែខ្ញុំច្បាស់ទេបងប្អូនគាត់ថាអូឲ្យខុសឲ្យចេះអាច្បាស់អាបកាយវិភាគអីចឹងវិភាគដូចអាចបងប្អូនថាមិនក៏ថាទៅខ្ញុំជាមនុស្សដូចតែបងប្អូនការគិតដូចតែគ្នាបងប្អូនខ្ញុំអ្នកលេងបាល់ដូចតែបងប្អូនទេបាទអត់ខុសគ្នាទេអញ្ចឹងវាលេងវាមានខុសវាមានត្រូវអញ្ចឹងណាបាទហើយបងប្អូនមើលទៅអ្វីដែលខ្ញុំឲ្យនេះខ្ញុំមិនមែនថាឲ្យអ៊ូ100%ដឹងតែត្រូវអត់ទេបាទអ្វីដែលខ្ញុំឲ្យវាគ្រាន់តែជាតម្រុយជាការគិតរបស់ខ្ញុំជាមនុស្សម្នាក់បងប្អូនណាមិនមែនទេវតាទេបើខ្ញុំចាក់ត្រូវរហូតហ្នឹងបាទខ្ញុំធ្វើសេដ្ឋីមកអង្គុយនិយាយបាល់ធ្វើអីបាទគេហៅថាវិភាគដូរបាយបងប្អូនគិតមិនក៏គិតចឹងទៅខ្ញុំអត់ថាអីទេបាទអញ្ចឹង3គូសម្រាប់យប់នេះគូទី1ខ្ញុំគិតថាខ្ញុំស្រឡាញ់រ៉ូម៉ាបងប្អូនណាខ្ញុំនឹងវាយរ៉ូម៉ាបាទខ្ញុំវាយរ៉ូម៉ាកន្លះបូក1គូទី2ខ្ញុំវាយ Stuttgart បាទស្រឡាញ់ Stuttgart កន្លះដាច់បាទ Stuttgart នេះត្រូវប៉ះគ្នាជាមួយនឹងក្លឹបស្អីទេចង់ភ្លេចបាទហើយបាទដូចជាប៉ះគ្នាជាមួយនឹង Frankfurt បាទប៉ះគ្នាជាមួយ Frankfurt ហើយសម្រាប់ Dortmund បាទ Dortmund នេះគឺត្រូវប៉ះគ្នាជាមួយនឹង Werder Bremen បាទ Dortmund ត្រូវប៉ះគ្នាជាមួយ Werder Bremen សម្រាប់គូនេះគឺវាយមកខុសកន្លះណាសម្រាប់គំនិតរបស់ខ្ញុំបងប្អូនអញ្ចឹងបងប្អូនអាចពិចារណាទៅគូទី1ខ្ញុំគិតថាវាយ Roma បាទគូទី2វាយ Stuttgart បាទគូទី3គឺវាយ Dortmund ណា Dortmund បងប្អូនអាចពិចារណាបន្ថែមអូខេអញ្ចឹងកុំភ្លេចចូល Channel Telegram របស់យើងទៅដើម្បីមើលការ live បន្តផ្ទាល់គូពិសេសកុំឲ្យខកខានបងប្អូនណាគឺ link ក៏មាននៅក្នុង pin comment សម្រាប់ Facebook បាទបងប្អូនក្នុង TikTok ចូល profile មាន link ក្នុង bio បាទអរគុណច្រើនសូមគោរពលា។